ទស្សនិកជនជាទីគោរពសូមបន្តមើលទទួលជ្រាបជាមួយនឹងព័ត៌មានថ្មីមួយគឺពាក់ព័ន្ធទៅនឹងសម្ព័ន្ធអន្តរជាតិនៃក្រុមការងារភាពយន្តបានប្រកាសឲ្យដឹងថាមានកម្មករភាពយន្តហូលីវូដនៅទូទាំងអាមេរិកប្រមាណ 60,000នាក់និងរួមគ្នាធ្វើកោតកម្មដ៏ធំមួយនៅថ្ងៃច័ន្ទខាងមុខនេះប្រសិនបើពួកគេទាំងអស់នោះមិនទទួលបានដំណោះស្រាយដ៏សមរម្យណាមួយពាក់ព័ន្ធនឹងលក្ខខណ្ឌការងារ ជាពិសេសនោះគឺការបំពេញការងារដល់មមាញឹកនិងទទួលបានប្រាក់កម្រៃទាបនេះបើតាមការចេញផ្សាយរបស់សារព័ត៌មានដេកាឌិននៅថ្ងៃទី15ខែតុលាឆ្នាំ2021 សម្ព័ន្ធអន្តរជាតិនៃក្រុមការងារភាពយន្តហៅកាត់ថា IATSE បានប្រកាសដឹងថាមានកម្មករភាពយន្តហូលីវូដនៅទូទាំងអាមេរិកប្រមាណ 60,000នាក់ ក្រុងនឹងរួមគ្នាធ្វើកោតកម្មដ៏ធំមួយនៅថ្ងៃច័ន្ទខាងមុខនេះប្រសិនបើពួកគេទាំងអស់នោះមិនទទួលបានដំណោះស្រាយសមរម្យណាមួយពាក់ព័ន្ធនឹងលក្ខខណ្ឌការងារជាពិសេសគឺការបំពេញការងារយ៉ាងមមាញឹកនិងទទួលបានកម្រៃទាបនេះបើតាមការចេញផ្សាយដោយសារព័ត៌មាន The Guardianនៅថ្ងៃទី15ខែតុលាឆ្នាំ2021លោកម៉ាទីវលោប្រធាន IATSE បាននិយាយនៅថ្ងៃពុធសប្តាហ៍នេះថាការធ្វើកោតកម្ម នឹងចាប់ផ្ដើមនៅថ្ងៃច័ន្ទទី18 ខែតុលាឆ្នាំ2021 ខាងមុខមកនៅអាមេរិកប្រសិនបើមិនមានកិច្ចព្រមព្រៀងណាមួយត្រូវបានធ្វើឡើងនោះទេខណៈកម្មករគុនទាំងនោះរួមមានដូចជាក្រុមថតនិងក្រុមអ្នកផាត់មុខជាដើមនោះបានទាមទារឲ្យមានការទទួលបានពេលវេលាសម្រាប់សំរុំពេលវេលាសម្រាប់ហូបអាហារនិងការដំឡើងប្រាក់ឈ្នួលបន្ថែមដល់កម្មករកុនណាដែលមានប្រាក់ឈ្នួលទាបជាងគេ បច្ចុប្បន្នអ្នកតំណាងកម្មករភាពយន្តគឺសម្ព័ន្ធ IATSE កំពុងចរចាជាមួយផលិតកម្មភាពយន្តធំៗអំពីការចង់បានរបស់កម្មករភាពយន្តប៉ុន្តែបើការចរចានោះបរាជ័យគឺកតកម្មនឹងត្រូវធ្វើឡើងតាមការកំណត់សម្ព័ន្ធ IATSE ចង់ឲ្យមានការកាត់បន្ថយម៉ោងធ្វើការដែលម៉ោងធ្វើការបច្ចុប្បន្នអាចអស់បន្លាយរហូតដល់ 14 ម៉ោងក្នុងមួយថ្ងៃបន្ទាប់ពីតម្រូវការសម្រាប់កម្មវិធីទូរទស្សន៍និងខ្សែភាពយន្តមានការកើនឡើង គួរជម្រាបថាប្រសិនបើកោតកម្មត្រូវបានធ្វើឡើងតាមការកំណត់មេនុគឺបានន័យថាវាជាលើកដំបូងហើយនៅក្នុងប្រវត្តិសាស្ត្ររយៈពេល 128ឆ្នាំមកនេះនៅសហរដ្ឋអាមេរិកខណៈកោតកម្មនេះទៀតសោតនឹងក្លាយជាបរាជ័យដ៏ធំមួយផងដែរក្នុងវិស័យភាពយន្តហូលីវូដបន្តពីបានងើបមកឡើងវិញជាបណ្ដាបណ្ដាក្រោយរងផលប៉ះពាល់យ៉ាងធ្ងន់ធ្ងរពីវិបត្តិ COVID-19យ៉ាងណាមិញគេមិនទាន់ដឹងនៅឡើយទេពីលទ្ធផលនៃការចរចាដើម្បីស្វែងរកដំណោះស្រាយនៃរឿងខាងលើនេះ